មិញនេះព្រឹកមិញធ្វើបុណ្យឥឡូវមកធ្វើបាបវិញនេះនេះកូន100ក្របពងទាកូន100ក្របមិនក្របសិចពេកទៀតអើអែមកយ៉ាវ៉ាន់ពេកឡោះតោះដែរតានេះអត់ដូចញ៉ៃមិញឡើហ្នឹងហើយឆាប់មកល្ងាចសេះហុងល្ហុងហើយនឹងមករាមកញ៉ៃមិញអស់លីងរត់រ៉េះតិចញ៉ៃល្ងាចនេះបោកបងបាទឥឡូវខ្ញុំជិះកូនយើងឆ្អិនហើយឥឡូវយើងទៅយកមកកប់មកនេះពណ៌នេះតំណងនេះកូននេះតោះដាក់ចានអានេះពងទាកូនឆានហងកាត់កៅមកវិទ្យាកៅចំពងទាកូនល្អពីគោះមកគឺវាលវេះមកហ្មងទីកូនល្អទីកូនល្អបកមកលេះហ្មងតែបកទៅល្អទេវាអត់យកលេះចឹងទេតែចាក់មរេចពីកូនឆែនងតោះសាក់មួយម៉ាត់ណាដល់ពីកូនសានងបងប្អូនចង់ចាក់តងទិញបានលេខទូរស័ព្ទមកលើហ្នឹងសានងតមកហើយដឹកតាមប្រាក់មុនឆាំក៏បានមកជប់ដល់បាទ